ជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាហើយអរគុណខ្លាំងណាស់ដែលបានគ្រប់គ្រងវីដេអូរបស់ខ្ញុំកន្លងមកហើយបងប្អូនខ្លះគាត់បាន chat មកខ្ញុំផ្ទាល់ថាចង់សួរពីតម្លៃក្នុងការថតរូបកាលពីដើមឡើយខ្ញុំអត់ទាន់ដែលបានទទួលថតរូបឲ្យអ្នកណាទេព្រោះទី1ខ្ញុំធ្វើការពេញម៉ោងខ្ញុំអត់មានពេលហើយទី2ខ្ញុំមិនទាន់ជឿជាក់ខ្លួនឯងថាអាចថតរូបឲ្យបងប្អូនបានស្អាតដូចអ្វីដែលបងប្អូនបានឃើញនៅក្នុងវីដេអូខ្ញុំទេមកដល់ពេលនេះខ្ញុំបានសម្រេចចិត្តមួយហើយខ្ញុំក៏ធ្វើវីដេអូនេះផ្ញើជូនទៅបងប្អូនដែរបើសិនជាបងប្អូនឃើញស្នាដៃខ្ញុំហើយបងប្អូនចង់ថតរូបពីពេលនេះទៅគឺខ្ញុំនឹងទទួលថតរូបឲ្យបងប្អូនអញ្ចឹងខ្ញុំមិនមែនជាជាងជំនាញអីទេការសិក្សាទាក់ទងនឹងការថតរូបនេះគឺមើលពី YouTube ទាំងអស់អញ្ចឹងបងប្អូនកុំរំពឹងខ្ពស់ពេកពីស្នាដៃរបស់ខ្ញុំចឹងប៉ុន្តែខ្ញុំនឹងទទួលថតរូបឲ្យបងប្អូនដែលយកកម្រៃទាបទេបងប្អូនអាចទាក់ទងមកខ្ញុំបានរៀងរាល់នៅក្នុងក្រុងសៀមរាបនេះបងប្អូនដែលចូលចិត្តថតរូបហើយតែងខ្លួនស្អាតស្អាតចង់បានរូប cute cute នៅតាមហាងកាហ្វេទីណានៅក្នុងក្រុងសៀមរាបនេះបងប្អូនអាចទាក់ទងបានទាក់ទងខ្ញុំបានគ្រប់ពេលបងប្អូនអាចឆែកទាក់ទងនឹងពេលវេលាដែលខ្ញុំអាចថតឲ្យបងប្អូនបានបាទអរគុណច្រើនវីដេអូនេះមានប៉ុណ្ណឹងសូមប្រាប់បងប្អូនដែលមានបំណងចង់ថតរូបបងប្អូនអាចទាក់ទងខ្ញុំបានពីពេលនេះទៅគឺខ្ញុំនឹងទទួលថតឲ្យបងប្អូន។